Sorry ass DJ. Sorry ass DJ. គ្រប់ជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនអំពូមិញនៅក្នុងបណ្ដាញសង្គមជាទីគោរពនិងជាទីមេត្រីបាទស្វាគមន៍ការវិលត្រឡប់មកជួបគ្នាសាថ្មីជាមួយនឹងខ្ញុំបាទបទធ្វើការអធិប្បាយដាក់ចេញនៅលេខថ្ងៃថ្មីដើម្បីចែកជូនទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនអំពូមិញយាយតាដែលតាមដានទស្សនានៅក្នុងវីដេអូ Channel YouTube ឬក៏ Page Facebook វិលត្រឡប់មកជួបគ្នាសាថ្មីជាមួយនឹងថ្ងៃថ្មីបាទគឺថ្ងៃទី26បាទថ្ងៃច័ន្ទទី26បាទខែ1ឆ្នាំ2000 2026ជាលេខយើងពីម្សិលមិញយើងឲ្យទៅមាន84 86 64 69 684 689និងនិង894ចឹងលេខយើងសរុបបន្ទុកមកយើងចូល86យើងចូល6យើងចូល894គុណត្រឡប់បងប្អូនណា នេះបញ្ជាក់លេខនៅក្នុងតម្រុយបងប្អូនដែលទស្សនាដែលគាត់តាមដានគាត់ជ្រាបពីលទ្ធផលក៏ដូចជាបាត់តម្រុយបាទយើងមិនមែនចេះតែនិយាយថាលេខខ្ញុំត្រូវលេខខ្ញុំត្រូវរាល់ថ្ងៃជាងរាល់ថ្ងៃអត់ទេណាបងប្អូនលេខខ្ញុំត្រូវខ្ញុំថាត្រូវលេខខ្ញុំខុសខ្ញុំថាខុសបាទនឹងជាក់ស្ដែងសម្រាប់បងប្អូនដែលគាត់តាមដានទាំងក្នុង page ទាំងក្នុង Facebook ទាំងក្នុង YouTube របស់ខ្ញុំអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងធ្វើការផ្លាស់ប្ដូរបាទផ្លាស់ប្ដូរលេខដាក់លេខថ្មីដើម្បីឲ្យបងប្អូនយកទៅផ្សងសំណាងនៅក្នុងថ្ងៃបាទថ្ងៃច័ន្ទចឹងយើងដាក់ថ្ងៃច័ន្ទបងប្អូនណាថ្ងៃច័ន្ទ OK ជាស្រ័យបាទថ្ងៃច័ន្ទទី20 26បាទខែ1ឆ្នាំ2000 2026ចឹងជាមកដល់លេខប៉ុនយើងគឺមាន4គ្រាប់បន្តក្នុងនោះបងប្អូនអាចយកទៅលេងគុណត្រឡប់ឬក៏ឡើងចុះណាដើម្បីពជានៃការខុសទទួលបានភាគរយនៃការឈ្នះខ្ពស់សម្រាប់លេខយើងយើងឲ្យទៅមាន28គុណបងប្អូនគ្រាប់ទី1គ្រាប់ទី2យើងឲ្យទៅ29បាទគុណត្រឡប់ដែរបងប្អូនលេងគុណត្រឡប់ឬក៏លេងលេខគូដើម្បីពជាណាដើម្បីពជានៃការខុសហើយបើសិនជាអាចលេខអូខ្ទង់សិនទៅបើយើងស្រឡាញ់ខ្ទង់20អូខ្ទង់20សិនយើងចាំត្រេងតាមក្រោយគ្រាប់ទី3ទី4យើងឲ្យទៅមាន6 OK 64គុណនិង62បងណាជាស្រ័យយើងឲ្យទៅ62គុណនិងនិង64ណាជាមកដល់លេខធំ3លេខគឺយើងមាន3គ្រាប់បន្តសម្រាប់ពុកម៉ែបងប្អូនដែលគាត់ chat មកខ្ញុំសុំ3លេខគឺខ្ញុំអត់មានលេខឲ្យទេហើយលេខនេះគឺខ្ញុំចេះតែដាក់ដាក់តែព្រោះភាគរយវាអត់សូវមានបងប្អូនណាភាគរយវាអត់សូវមានចឹង3លេខយើងឲ្យទៅមានគ្រាប់ទី1យើងឲ្យទៅ2 OK 28គុតគុណត្រឡប់គ្រាប់ទី2យើងឲ្យទៅមាន OK 28 285វាជាលេខគូបងប្អូនណាលេខគូនិងគ្រាប់ទី3យើងឲ្យទៅ850 854 OK ឈានមកដល់អូសខ្ទង់ខ្ទង់ទី1យើងឲ្យអូស20បងប្អូនណាអូសពី20គុតដល់20 29អញ្ចឹងខ្ទង់យើងរាល់ដងគឺមានតែ2ខ្ទង់ទេបងប្អូនណាបាទ2ខ្ទង់ទេយើងអូស20គុតដល់29រួចចាំយើងរើសគ្រាប់ត្រេងគឺ28 29បងប្អូនណាអញ្ចឹងខ្ទង់ទី2ខ្ទង់ខ្ទង់6បងប្អូនយកទៅផ្សងសំណាងបានបងប្អូនលេខនេះយើងស្រឡាញ់ស្តៀងនឹងការយល់សពផងយើងស្តៀងនឹងការស្រឡាញ់ផងយើងចាំយកទៅយកទៅលេងក៏ប៉ុន្តែបើសិនជាពុកម៉ែបងប្អូនប្រិយមិត្តគាត់ថាអត់ចង់អស់អស់លុយច្រើនអត់ចង់ចាក់ច្រើនប៉ុស្តិ៍ចង់លេង BC ឬក៏លេង BD មួយគ្រាប់ពីរគ្រាប់បងប្អូនអាចធ្វើការ chat មកខ្ញុំតែ chat ចូល Page ក៏បាន chat ចូល Facebook ក៏បានឬក៏តាក់ទងតាមលេខទូរស័ព្ទដែលខ្ញុំភ្ជាប់នៅលើចំណងជើងបាទនៅលើ caption ខាងលើណាចឹងលេខយើងនៅក្នុងថ្ងៃច័ន្ទទី26មានប៉ុណ្ណឹងបាទចុងក្រោយជូនពរសំណាងល្អហេងហេងទាំងអស់គ្នាខណៈនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា។